បុគ្គលនេះគឺជា idol របស់ក្រុមជ្រុលនិយមមួយចំនួនក្រុមប្រឆាំងមួយចំនួននៅក្រៅប្រទេសហើយក៏ជាបុគ្គលម្នាក់ដែលបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងប្រទេសបានស្គាល់គាត់ដែរបាទបុគ្គលនេះបើតាមខ្ញុំចាំដូចជាកាលពីខែ12ឆ្នាំ2024កន្លងទៅសមត្ថកិច្ចបានធ្លាប់ហៅទៅណែនាំម្ដងរួចមកហើយពាក់ព័ន្ធជាមួយនឹងការផុសព័ត៌មានបំពុលសង្គម មើលអ៊ំសួរឯងរតនៈនៅពេលដែលឯងនេះផុសវីដេអូមកម្ដងម្ដងធ្វើវីដេអូនិយាយមកម្ដងម្ដងតើឯងមានដែរហ៊ានចូលមើល comment ខ្លួនឯងដែរឬទេណា comment ណានៅពេលដែលអ៊ំចូលមើល1000 comment សឹងតែ1000 comment ហើយគ្រាន់តែជីដាក់បណ្ដាសាម៉ែឪពូជបោរបស់ក្មួយឯងតើក្មួយឯងមានអាណិតដល់ចិត្តម្ដាយឪពុកទេដែលខំបង្កើតកូនឯងមកនេះណាអស់ទាំងធ្លុកឈាមក៏ប៉ុន្តែកូនឯងកើតមកណាបែរទៅជាសន្តានឆ្កែកែមិនឡើងណានិយាយមិនពិតបំភ្លៃព័ត៌មានណាចង់និយាយថាហេតុអីបានជាក្មួយធ្វើបែបហ្នឹងណាអ៊ំសួរឯងសួរនេះសួរដល់ចេញពីចិត្តក្នុងនាមយើងគឺជាគ្រួសារយើងណាអ៊ំសួរឯងមើលតើឯងមានខួរក្បាលគិតពិចារណារឿងហ្នឹងទេក្មួយអាណិតម៉ែឪយើងផងបើសិនជាក្មួយនេះធ្វើជាឆ្កែហើយសូមបាទព្រុសអ្វីក៏ដោយឲ្យវាមានការការពិតខ្លះទៅណាក្មួយណាបើសិនជាបុគ្គលដែលក្មួយនិយាយហ្នឹងមិនមានការគ្រប់គ្រងមិនមានការស្រឡាញ់ចូលចិត្តពីបងប្អូនប្រជាពលរដ្ឋទេគ្មាននរណាគេមកនិយាយហើយក៏គ្មាននរណាគេចេញមកប្រតិកម្មដែរក៏ប៉ុន្តែក្មួយបាននិយាយហើយតើថាបងប្អូនខ្មែរទាំងអស់ប្រហែលជាបានស្គាល់គាត់ហើយដោយសារអីគាត់គឺជាអ្នកចែករំលែកនៃចំណេះដឹងណាក្មួយក្មួយឯងត្រូវទទួលស្គាល់ត្រង់ចំណុចហ្នឹងក៏ប៉ុន្តែក្រុមបពពួកអាក្មួយឯងនេះវាចេះតែលៀបពណ៌គេឲ្យតែគេនិយាយរិះគន់បែបស្ថាបនាដែលតែក្រុមក្មួយឯងហ្នឹងចេញមកខំគេលៀបពណ៌គេថាគេនេះទៅជាខាងបកប្រឆាំងចង់និយាយចឹងតើពេលណាបានក្មួយឯងកែទម្លាប់អាណិតម៉ែឪផងកុំឲ្យគេដាក់ទម្លាយខ្លាំងពេកណាក្មួយណាអ៊ំក៏ចង់ប្រាប់ក្មួយឯងតែប៉ុណ្្នឹងឯងណាក្នុងនាមយើងគឺជាគ្រួសារយើងក៏ប៉ុន្តែអញគ្មានសាច់ឈាមជាប់មួយសន្តានជាមួយនឹងពួកសន្តានឆ្កែដូចក្មួយឯងទេចង់និយាយចឹងណាដាច់ខ្យល់។